នៅក្នុងមន្ធតតរាជាដកប៉ុណ្ណាហ្នឹងណាហ្នឹងព្រះបរមពុរិស័ទនឹងព្រះអង្គជាបាទមន្ធតតប៉ុណ្ណាហ្នឹងតាំងតែពីសម័យមនុស្សអាយុមកសង្ខៃឆ្នាំហ្នឹងណាចាប់ផ្ដើមមានមនុស្សក្នុងបឋមកាប់ហ្នឹងបន្តបន្តប្រមាណរាជមកហ្នឹងដល់ព្រះបរមពុរិស័ទហ្នឹងជាប្របាទមន្ធតតព្រះអង្គមានបុណ្យបារមីមានឫទ្ធិអំណាចដែលជាក្រៃលែងណាស់ក្រាន់តែព្រះអង្គទះខ្ទប់ពហោះស្ដាំឆ្វេងនឹងភោងភោងប៉ុណ្ណឹងរតនៈ7ប្រការធ្លាក់ចុះមកចឹងណាយ៉ាងមានរបៀបរៀបរយអត់បែកភោងផាងអត់ត្រូវបុគ្គលអីណាទេត្រឹមជាគង់ហើយព្រះអង្គចាប់ចែងឲ្យអ្នកស្រុកវិជារះអីអីទាំងអស់ហ្នឹងនៅវ័យវ័យផ្សេងផ្សេងដែលសំគួរនឹងបរិភោគប្រើប្រាស់ព្រះអង្គជាស្ដេចចក្រពត្រាធិរាជណាមិនគ្រាន់តែស្ដេចក្នុងប្រទេសមួយទេណាអង្គគ្រប់គ្រងនគរទាំងអស់លើផែនដីក្នុងសម័យហ្នឹងណាផែនដីយើងហ្នឹងប៉ុន្តែពីបឋមកាប់ហើយយើងបានជ្រាបដឹងហើយបបាទមន្ធតតហ្នឹងព្រះអង្គអាស្រ័យចករតព្រះអង្គទៅកាន់ស្ថានចាតុមហារាជការបានគ្រប់គ្រងរាជសម្បត្តិក្នុងទេវលោកបានទៀតមើលនឹងព្រះបរមពុរិស័ទទៀតព្រះអង្គបានមកជាព្រះសម្មាសម្ពុទ្ធបរមគ្រូនឹងហើយព្រះអង្គដាច់ជាងទៅឋានតាវតឹងបានទៀតណាដោយចក្ររតហើយសកទេវរាជចែកអំណាចព្រះអង្គគ្រប់គ្រងសោយរាជណាគ្មានអីទេជារឿងកាមគុណនឹងក្នុងការសែបសោយហ្នឹងណាយើងសិក្សាពំព្រួញមើលទៅភ្នែកទីជាច្រមុះបណ្ដាកាយហ្នឹងណាមានអីក្នុងការសែបសោយហ្នឹងប្រព្រឹត្តទៅរោគរូបសំឡេងក្លិនរសផតពៈហើយពំព្រួញអា5នឹងទៀតទៅគឺនៅលើការសោយអារម្មណ៍តែមួយហ្នឹងហើយក៏ចាំបាច់អីសម្បើម្លេះឃើញព្រះបាទមន្ធតកអីណាផ្សេងពីចក្ខុវិញ្ញាណហើយនឹងការសោយអារម្មណ៍ហ្នឹងព្រះបាទមន្ធតកអីណាផ្សេងទៀតអត់មានទេត្រង់តែបញ្ញត្តិទៅតាមសង្ខារធัวហ្នឹងណាដែលបច្ច័យតតែងឲ្យណាបានណាជាស្ដេចចក្រពត្តិនឹងក៏គឺជាកាមាច់រូប
វិបាកបរិសន្ធិហើយក៏មានវិបាកក្នុងប្រវត្តិកាលប្រព្រឹត្តទៅក្នុងជីវនវិថីម្ល៉េះហើយក្នុងជីវិតជាប្រកដីគុណចាស់ញាតិញោមស្ដាប់យល់ទៅគឺថាពីរោះឡើងពីរោះឡើងត្រង់ដែលថាវាអត់មានប្របាទមន្តធាតតោអីទេក្នុងជីវិតរស់នៅនឹងទោះជាស្ដេចចក្រពត្តិអង្គដតីប៉ិនក៏ដោយព្រះរាជាណាអង្គដតីណាក៏ដោយគឺមិនមានអ្វីដតីក្រៅតែពីចក្ខុវិញ្ញាណនឹងទេណាអត់មានអីក្រៅពីចក្ខុវិញ្ញាណណាហើយក៏ដឹងរឿងទៅមនោទ្វេរវិថ័យនឹងតរេជាប៉ុណ្ណឹងហ្នឹងហើយសោតវិញ្ញាណដឹងសម្លេងនឹងដែលជាតរេជានឹងតែប៉ុណ្ណឹងទេណាទោះជាទៅសោយរាជនៅឋានជាតំហារាជការហើយសោយរាជពកដាលឋានតាវតឹងទៀតហើយអស់កាលជាយូរវង្វែងទៀតព្រោះនៅទេវលោកអាយុវាមានកំណត់ទេហ្នឹងហើយដល់ទៅសម័យមនុស្សអាយុមួយអសង្ខ័យហ្នឹងគឺប្រអិនដូចោះដូរឡើងណាប្រមាណជា36ប្រអិនហ្នឹងហើយដល់អាយុទៅប្រអិនម្អងទៀតចឹងមកហ្នឹងហើយហើយនៅមានតណ្ហាប្រព្រឹត្តទៅដើម្បីសោយរេកទាំងមូលទៀតណាបំណងដើម្បីនឹងសម្លាប់ប្រអិនទៀតណាគ្រាន់តែមានបំណងប៉ុណ្ណឹងក៏ត្រូវធ្លាក់ចុះមកវិញណាហ្នឹងហើយហើយក៏បានពោលទៅថាការឆ្អែតទៅដោយកាមទាំងឡាយក្នុងលោកនេះមិនមានទេហ្នឹងហើយហើយក៏សោយបទីបង្គត់ទៅតាមយថាកម្មទៅណាឯព្រះអង្គទ្រង់សម្ដែងវិជាដកនឹងគឺប្រារព្ធទៅលើវិខមួយអង្គដែលលោកអត់សុខដើម្បីមកគ្រប់គ្រងផ្ទះព្រះអង្គសម្ដែងវិជាដកនឹងឲ្យវិខនឹងស្ដាប់មានសេចក្តីសង្វេគហើយមកប្រោះសច្ចធម៌បានសោតាបត្តផលអត់បានសឹកអត់បានអីទេនឹងឯងរីករាយក្នុងពភ្នោះនឹងរហូតទៅចឹងហើយតាមតែយើងនិយាយសោតានឹងហើយរាប់លៀនរាប់កោតអ្នកនឹងប៉ុន្តែសម្រាប់ម្នាក់នឹងគឺពិសេសហ៎ចឹងណាសោតាវត្តផលនឹងឯងរួចពីសេចក្តីទុកគឺថាដូចផែនដីទាំងមូលអញ្ចឹងសេចក្តីទុកដែលនៅសល់7អត្ថភាពទៀតដូចធូលីនឹងចំកញ្ចក់
ទំពីអត្តភាពអត់មានអបាយភូមិអញ្ចឹងទៅណាហើយទុកកង្វល់ផ្លូវចិត្តអីអីហ្នឹងក៏ត្រូវលះកាត់ទៅជាមួយនឹងសកាយៈទិដ្ឋិវិជ្ជកិច្ឆាសីលវត្តបរាមាសៈហើយនឹងជាមួយនឹងកិលេសផ្សេងៗដែលត្រូវលះដោយសោតាបត្តមៈហ្នឹងសេចក្តីទុកដែលវាអាស្រ័យកិលេសហ្នឹងក៏អស់ទៅដែរអញ្ចឹងទៅដោយជាការខ្វល់នឹងខ្លួនឯងទៅក្នុងបរលោកអីអីទាំងអស់ហ្នឹងมันមានក្នុងព្រះសោតាបានទៀតទេពីព្រះសោតាបានហ្នឹងអត់មានសាសតៈចិត្តិអីយល់ឃើញពីរឿងខ្លួនទៅបរលោកអីទេប៉ុណ្ណឹងគឺជាទុក្ខសច្ចៈដែលប្រព្រឹត្តទៅតែប៉ុណ្ណឹងណាអញ្ចឹងណាវិខោលោកស្ដាប់ទៅលោកឃើញអស្ចារ្យណាហើយលោករស់នៅក្នុងកំណើតជាមនុស្សណាសម័យព្រះអង្គនឹងអាយុខៃ100ឆ្នាំហើយបើយើងមកសពថ្ងៃនឹង50-60ឆ្នាំនឹងឈឺរត់ទៅស្លាប់ហើយនឹងតិចថាពុកឆ្អឹងតិចថាថ្លើមក្រិនណាតិចថាមហារីកពវៀនមហារីកគ្រប់ទៅកន្លែងនឹងសួតទៅហ្នឹងហើយពងកគូក្បាលឈាមអីគឺសបោហ្នឹងហើយ50-60ឆ្នាំមើលហ្នឹងណាហើយប្រគុណចាស់គិតថាពេលវេលានឹងច្រើនទៅប៉ុណ្ណាដែលយើងគិតចែកពេលនឹងឲ្យទៅក្នុងការគ្រប់គ្រងផ្ទះនឹងតើពេលវេលានឹងយើងឃើញដូចថាវាសល់សម្បើមណាឬយ៉ាងម៉េចអញ្ចឹងគុណចាស់ណាទៀតណោះមើលហើយពុទ្ធដីកាបត្រៃបីដកនេះមើលមិនចេះចាំហ្នឹងហើយចាំហើយនឹងបានជុលម្ដងបន្តិចម្ដងបន្តិចគួរតែណេតណិតនៅចិត្តបត្រៃបីដកនឹងរហូតណាតើទោះថាជីវិតនឹងខ្លីម្ដេចម្ដាឲ្យអស់ជីវិតទៅជាមួយនឹងពុទ្ធដីកានឹងទីចោះបើយើងមិនដឹងទៅเตรียมតាច្រើនពីណាណាប៉ុន្តែគ្រាន់តែថាវាអត់មានពេលអីចែកទៅឲ្យរឿងរវល់ទាំងអស់នឹងទេអានឹងគឺមានស្មារតីណាទុកតេងអីទីខាងដើមខ្លះខ្លះអញ្ចឹងទៅបានអញ្ចឹងទៀតហ្នឹងឯងបើធัวអីដែលសំដែងអញ្ចឹងមិនមែនចេះតែថាអីទៅទេបានជាប្រយោជន៍ដែរហ្នឹងឯងព្រោះជាការរំលឹកទៅចឹងរំលឹកហ្នឹងឯងទីព្រោះកាមគុណកាលណាបើយើងឃើញតែអាសាតៈឃើញតែអានិសង្ឃវាចេះតែបដហើយទៅតែដល់ទៅឃើញថាវាមានបញ្ហាយ៉ាងនេះវាមានបញ្ហាយ៉ាងនោះដូចជាការខ្វល់ការរវល់អីអញ្ចឹងនឹងគឺថាធ្វើឲ្យរួញដែរបំណងប្រាថ្នាក្នុងការគ្រប់គ្រងហ្នឹងរួញអញ្ចឹងដែរហ្នឹងឯងស្ដាប់ដូចជាក្នុងមុទុលក្ខណៈជាដកអីហ្នឹងអញ្ចឹងទៅឃើញថា
បាននឹកនាថាសេចក្តីប្រាថ្នានឹងវាច្រើនប៉ុណ្ណារាប់ពាន់រាប់ម៉ឺនអត់បាននឹកនាដឹងតែប្រាថ្នាតែមួយហ្នឹងដល់ទៅបានមួយនឹងមកគឺថាសុបាយរីករាយហ្នឹងស្រាប់តែសេចក្តីប្រាថ្នាបញ្ជូនជើងគ្នាមកណារាប់អស់មួយហើយមួយទៀតមួយហើយមួយទៀតសុបាយមែនតើទាំងដែលអត់បានគិតដើម្បីនឹងកំណត់ឬក៏ពិចារណាឲ្យឃើញដល់សេចក្តីប្រាថ្នាទាំងអស់នឹងសត្វតែជាកង្វល់ហើយរវល់ទាំងអស់នឹងគ្មានណាធ្វើឲ្យទេចឹងយើងនិយាយជាវោហាគឺខ្លួនយើងនឹងឯងស្វែងរកទុកមកដាក់ខ្លួនណាស់នឹងឲ្យដូចនៅក្នុងសង្កបៈរាគៈជាដកនឹងណាហ្នឹងហើយគ្រាន់តែរំលឹកចំកតុយបន្តិចនេះដែលព្រះបរមពោធិសត្វបានសម្ដែងបញ្ជាក់នេះណាយាវៈអយោនិសោចិត្តੰសយ៉ាងមេទុក្ខមាភតន្តិគឺថាដែលសមុតភ្លុះហបរតិរបស់អាត្មាភាពចិត្តរបស់អាត្មាត្រូវសមុតជាប់ហើយព្រោះការធ្វើទុកក្នុងចិត្តខុសទំនងគឺអាត្មានាំមកនៅសេចក្តីទុកដោយខ្លួនឯងណាសយ៉ាងមេទុក្ខមាភតន្តិណាហ្នឹងហើយអាហ្នឹងយើងនិយាយជាវោហារណាដោយបរមត្ថធัวអវិជ្ជានឹងហើយដែលជាបច្ច័យនៃតណ្ហាហ្នឹងហើយតណ្ហាក៏ជាបច្ច័យនៃសេចក្តីទុក្ខព្រួញសអនឹងលៀបទៅដោយសង្កបរាគៈសំលៀងទៅដោយកាមវិតកៈមុតហបរតីរបស់តបស់ព្រះពោធិសត្វនោះហ្នឹងហើយហើយព្រះអង្គបញ្ជាក់ហើយគឺអាត្មានាំសេចក្តីទុក្ខមកឲ្យខ្លួនឯងហ្នឹងហើយកូនចាស់មើលហើយអត់មានអីរវល់សោះណាហ្នឹងហើយអត់មានអីរវល់សោះប៉ុន្តែដោយសារការបណ្ដោយពីដំបូងបន្តិចបន្តួចដោយសារថាអាសាតៈរបស់កាមគុណហ្នឹងវាធ្វើឲ្យនឹកឃើញថាបានឆែបានសោយទៅគឺសប្បាយរីករាយវាបន្លប់អញ្ចឹងទៀតវាបន្លប់អាហ្នឹងវាបន្លប់ធ្វើឲ្យលប់ធ្វើឲ្យសម្គាល់ថាសប្បាយរីករាយសុខស្រួលប្រសើរអីទៅអញ្ចឹងហើយអាបញ្ហាកង្វល់អារឿងដែលប្រព្រឹត្តទៅដែលវាមិនចាំបាច់ហ្នឹងឯងត្រូវទៅជារឿងចាំបាច់ទៅវិញដូចញាតិញោមអីហ្នឹងចោលទៅណាឥឡូវមានកូនបើមិនចាំកូនខ្លួនឯងឲ្យអ្នកណាគេចាំហ្នឹងវាដូច្នេះវាត្រូវរឿងចាំបាច់ហើយហើយចាំបើអត់មានទេណាបើអត់មានកូននឹងទេមានរវល់អីមានខ្វល់អីហើយកូនមួយមួយនឹងងាយណាស់ចាំរំរំទៅរស់នឹងហ្នឹងហើយ
តូចបាក់តាមតូចធំបាក់តាមធំអញ្ចឹងទៅទៀតទៅហើយជាពិសេសវាអស់ពេលក្នុងការដែលយើងនៅជាមួយនឹងបត្រៃបីដកដល់ជាជាតិជុំផ្អែមល្ហែមស្ងប់រងប់នេះដែលកម្រនឹងបានជួបព្រះអង្គកម្រមិនបានត្រាស់នេះថាប់តែយើងហ្វាយង្គមលាព្រះអង្គទៅមិនបានហ្វាយង្គមផងហ្នឹងហើយហើយទៅរស់រវល់ដាក់ខ្លួនអញ្ចឹងហ្នឹងហើយហើយស្មានតែមកសុំសិលសុំអីដូចញាតិញោមទៅក៏សบายដែរស្មានតែងាយបានដូចញាតិញោមអញ្ចឹងណាមិនងាយទេតែជ្រុលទៅហើយនឹងងាយទេអាហ្នឹងក៏គេលេះដែរវាឲ្យគិតថាណាមិនមិនសុំសិល8អីអញ្ចឹងទៅដូចញាតិញោមសบายមិនងាយទេណាសិល8ហ្នឹងស្ថិតនៅក្នុងវិស័យជាគរាវេសហ្នឹងងាយទេចឹងឥឡូវហ្នឹងវាធ្វើឲ្យខ្វល់រវល់ទៅក្នុងកិច្ចការងារណាឈឺជាសពត្រប់ហ្នឹងចឹងហើយបំណងប្រាថ្នាវាអត់ចេះគ្រប់ណាចាំមើលព្រះបាទមុនធាតតហ្នឹងណាបាទមុនធាតតសោយប្រតិបង្គត់ទៅតាមយថាកម្មហើយតែព្រះអង្គទ្រង់ដែលសម្ដែងនៅបជាដកហ្នឹងព្រះអង្គទ្រង់ត្រាស់ក្នុងបត្រៃបីដកហ្នឹងព្រះបរមសាស្តាព្រះអង្គទ្រង់ត្រាស់សម្ដែងថាហ្នឹងហ្នឹងមុនដំបូងហ្នឹងគឺអំពីអំណាចរបស់បាទមុនធាតតហ្នឹងដែលគ្រប់គ្រងនៅក្នុងណាវិបនៅក្នុងលោកដែលព្រះអង្គជាស្ដេចចក្រហ្នឹងណាហ្នឹងគឺថាសត្វទាំងឡាយណាសត្វទាំងឡាយណាដែលអាស្រ័យនៅលើផែនដីហ្នឹងគឺសត្វទាំងអស់នោះជាទាសៈរបស់ស្ដេចមន្ទាតៈរហូតណាទីដែលមានកំណត់ត្រឹមប៉ុណ្ណោះដែរការឆ្អែតក្នុងកាមទាំងឡាយរមែងមិនមានដោយភ្លៀងកហបណៈបណ្ឌិតបានដឹងថាកាមទាំងឡាយមានសេចក្តីសុខតិចមានសេចក្តីទុកច្រើនព្រោះហេតុនោះសាវកនៃព្រះសម្មាសម្ពុទ្ធមិនបានត្រេកអរក្នុងកាមទាំងឡាយសូម្បីជាតិតជាអ្នកត្រេកអរនៅក្នុងការអស់ទៅនៃតណ្ហាតែម្យ៉ាងនេះជំនួសអាការដែលតណ្ហាមិនចេះគ្រប់គុណចាស់មើលហើយយើងទៅមានមុខរបររត់ទទួលទានអីធ្វើមហាសិទ្ធិអីបានតែតណ្ហាចេះតែទៀមទាទៅអញ្ចឹងហ្នឹងហើយក៏ប៉ុន្តែជំនួសតណ្ហាដែលមិនចេះគ្រប់ហ្នឹងណាបែរទៅជាមកកំណត់ដឹកនាមរូបហ្នឹងត្រេកអរនឹងការអស់ទៅនៃតណ្ហាដែលនាមរូបនឹងអត់ត្រូវការអីសោះណាកូនចាស់មើលទៀតធัวវាវិច្រាស់ពីតណ្ហាមកនាមរូបអត់ត្រូវការអីសោះប៉ុន្តែបណ្ដោយខ្លួនឲ្យរវល់ម្លឹងម្លឹងណាបណ្ដោយខ្លួនឲ្យត្រូវការប្រាថ្នាមិនចេះគ្រប់រហូតដល់ទៅប្រព្រឹត្តបាបកម្មដោយអំណាចនៃសេចក្តីប្រាថ្នានឹងចឹងធ្ងន់ធ្ងរដល់ប៉ុណ្ណឹងហ្នឹងណា
ដោយអំណាចនៃសេចក្តីប្រាថ្នាហ្នឹងចឹងហើយព្រះរាមានុភាព្រះអង្គសម្ដែងអ្នកកហាបណៈវស្សេនៈភ្លៀងកហាបណៈណាកហាបណៈវស្សេនៈហ្នឹងតតតកាមេសវិជ្ជតិគឺថាការឆ្អែតក្នុងកាមទាំងឡាយរមែងមិនមែននេះអ្នកពីខាងដើមនេះបរិសេតវិជ្ជតិនេះណាគឺអត់មានដោយភ្លៀងកហបណៈកហបណៈវស្សេនៈណាភ្លៀងកហបណៈហ្នឹងគឺដែលព្រះអង្គផ្ទះផ្ទុកបរោះឆ្វេងស្ដាំហ្នឹងគឺថារតនៈ7ប្រការធ្លាក់ចុះមកបានហើយព្រះអង្គមានឆ្អែតនឹងប៉ុណ្ណឹងឯណាហ្នឹងហើយអត់ឆ្អែតអាហ្នឹងឯងតណ្ហាទៀតហើយតើយើងគិតទៅប្រាថ្នាអីហើយសេចក្តីប្រាថ្នាដែលវាកើតឡើងហើយនឹងណាបើដូចដែលយើងវាមិនទាន់មានវាមិនមានអញ្ចឹងទៅប៉ុន្តែដល់ទៅវាមានទៅវាចម្រើនឡើងទៅដល់អត់បានវាយ៉ាប់ទៅចឹងវាយ៉ាប់ទៅដូចជាការចិញ្ចឹមខ្លាហើយវាเตรียมទាចំណីអញ្ចឹងទៅតែរួចំណីឲ្យវាអញ្ចឹងហើយខ្លាមានមាត់6គឺខ្លាតណ្ហាហ្នឹងវាទេរូបផងទេសំឡេងផងទេក្លិនទេរសទាំងទេផថពៈទេធម្មារម្មណ៍ទៀតហ្នឹងហើយវាលំបាកដែលទៅព្រឹត្តទៅដោយអំណាចនៃតណ្ហាហ្នឹងវាមិនមែនថឹងមិនបានទេហើយទៅអាហ្នឹងដែលវាមិនបានចម្រើនឡើងយើងមិនបាននឹកថាវាចម្រើនឡើងយ៉ាងម៉េចវាຕົកវាលំបាកយ៉ាងម៉េចទេតែដល់ទៅវាមានបច្ច័យវាមានឱកាសដែលឲ្យចម្រើនឡើងគឺដោយបរិយាកាសជុំវិញខ្លួនដោយអំណាចនៃអយោនិសោមនសិកាណាអវិជ្ជាសេចក្តីល្ងងនឹងគឺថាអ្វីអ្វីជុំវិញខ្លួនវាជាឧបនិស្សយបច្ច័យមកឲ្យទៀមទេឲ្យត្រូវការឲ្យប្រាថ្នាអញ្ចឹងឥឡូវហ្នឹងថាពុទ្ធបរិស័ទយើងគុណចាស់ញាតិញោមគិតថាមិនដឹងជាត្រូវការអីច្រើនពេកអាហ្នឹងវាអាចវាដូចថាវាលមុំប៉ុណ្ណឹងអាហ្នឹងវាអញ្ចឹងវាអញ្ចឹងក៏ប៉ុន្តែវាមិនមែនចេះតែអញ្ចឹងទេតែវាមានបច្ច័យឲ្យកើតឡើងវាត្រូវការណាស់ណាវាស្រេកឃ្លានណាស់ណាវាដូចមនុស្សដែលស្រេកឃ្លានហើយទុះស្ទេររួអ្វីអ្វីបោលភោគអញ្ចឹងណាព្រះបរមពរិស័ទក្នុងជាតិកំណើតមួយជាព្រះរាជាណាព្រះអង្គចាញ់សង្គ្រាមអីអាស្រ័យតម្រៃបទីញាំងនឹងពូកែនាំព្រះអង្គរត់មកក្នុងព្រៃស្រេកទឹកជួបដងមួយជ្រៅទៅដឹងធ្វើម៉េចដងទឹកបានអត់មានអីដងអីមើលទៅឃើញទឹករត់ទៅឃ្លានណា
មិនដូចយើងអត់អត់ស្រេកណាអាស្រេកហ្នឹងគឺថាវាណាវាកហល់កហាយណាព្រះអង្គយកខ្សែដែលចងទៅនឹងពោះដំរីហ្នឹងយកមកចងជើងដំរីហើយទម្លាក់ចុះទៅសម្រោទៅអត់ដល់ទឹកទៀតឡើងមកវិញទៀតយកសពុតសាដកចងនឹងចុងខ្សែចុះទៅម្ដងទៀតអត់ដល់ទៀតតធៈតធៈទៅទឹកប៉ះនឹងចុងជើងទឹកប៉ះនឹងចុងជើងនឹងធ្វើឲ្យព្រះអង្គរត់តែឃ្លានមែនទែនស្លាប់ស្លាប់ទៅតលាក់ខ្លួនចុះទៅលែងលែងដៃពីសពុតសាដកនឹងទៅទៀតសោយអែតរួចទៅឡើងមកអត់រួចហ្នឹងហើយអានឹងមើលដោយអំណាចនៃការស្រេកឃ្លានគឺសុកចិត្តលែងដៃចុះទៅតែបានបរិភោគសិនហ្នឹងប៉ុន្តែក្នុងកាលនោះព្រះតបោះណាព្រះតបោះមួយអង្គជាព្រះជាអតីតជាតិរបស់ព្រះអានន្ទទាំងណាពលាមតរតីវច្ឆៈណាហ្នឹងហើយបានទៅឃើញដំរីដឹងថាជាដំរីព្រះជារួចចុះរួចឡើងទៅណាដំរីឲ្យសញ្ញាទាំងអង្គនៅក្នុងដងហ្នឹងហើយបានស្រែកទៅកុំឲ្យព្រះអង្គភ័យព្រួយជួយព្រះអង្គបានមកមានអ្នកនៅលើអញ្ចឹងជួយបានហើយហ្នឹងហើយហើយព្រះរាជាហ្នឹងក៏បានសោយផ្លែឈើអីអីក្នុងអាស្រមព្រះតបោះអីហ្នឹងនៅ2 3ថ្ងៃទៅក៏យាងត្រឡប់មកជួបកងតបអីអីចឹងទៅហើយផ្ដាំឲ្យព្រះតបោះនឹងឯងនិមន្តទៅហ្នឹងឯងក្រោយមកព្រះតបោះក៏បាននិមន្តទៅណាឃើញមន្តភិក្ខាចារ្យហ្នឹងក៏ស្គាល់ហើយក៏ចាត់ចែងតបស្នងសងគុណដល់ព្រះតបោះនឹងយ៉ាងក្រៃលែងណាស់រហូតដល់ទៅអាមាត្យដល់ទៅព្រះរាជបុត្រអីអីទៅឆ្ងល់មែនទែនតែព្រោះអត់បានដឹងរឿងណាអត់បានដឹងរឿងថាហេតុអីបានជាប្របីដានឹងហេតុអីបានជាព្រះរាជានឹងទំនប់បំរុងព្រះតបោះនឹងក្រៃលែងម្លេះហ្នឹងឯងទាំងឧបរាជទាំងអីអីហ្នឹងចឹងគឺទូលសួរព្រះរាជាថាកម្មតិចតួចដែលសម្រេចដោយវិជារបស់តបោះនេះមិនមានឡើយមួយទៀតតបោះនេះមិនមែនជាផៅពងមិនមែនជាសម្លាញ់របស់ព្រះអង្គទេកាលបើយ៉ាងនេះហេតុអ្វីបានជាតបោះឈ្មោះតរតិវច្ឆៈកាន់ឈើច្រត់មានចម្ពាម3បរិភោគនៅដំបាយមានរសដ៏ប្រសើរម្លេះបានព្រះរាជាត្រាស់ថាក្នុងគ្រាដែលមានអន្តរាយកាលហ្នឹងអ្នកទាំងឡាយដឹងថាបាត់យើងពី3ថ្ងៃនៅពេលដែលចាញ់ជាងគ្រាមហ្នឹងដឹងទេនឹកឃើញទេនឹកឃើញព្រះអង្គណាក្នុងកាលដែលយើងច្បាំងចាញ់គេហ្នឹងព្រះតាបោះនេះឯងបានធ្វើនៅសេចក្តីអនុគ្រោះដល់យើង
មកអ្នកឯងព្រះអង្គត្រាស់ថាយើងមកអ្នកឯងគឺព្រះអង្គមកអង្គឯងហ្នឹងនៅក្នុងព្រៃដែលគួខ្លាចដល់ពន្លឹកហើយក៏បានជួយយើងដោយសេចក្តីលំបាកឲ្យបានរួចពីអណ្ដូងព្រោះហេតុនោះបានជាយើងដែលមានសេចក្តីទុកគ្រប់សង្កត់ហើយនឹងបានឡើងមករួចណាកុំអីយើងត្រូវបាត់បង់ជីវិតក្នុងអណ្ដូងនោះហើយយើងស្ថិតនៅក្នុងជីវលោកនេះបានដល់នៅវិស័យនៃសេចក្តីស្លាប់ទៅហើយក៏ប៉ុន្តែបានមកដល់ទីនេះវិញព្រោះសេចក្តីលំបាកនៃតបនេះឯងដែលជួយយើងឲ្យមានជីវិតមនាលកូនតរតិវច្ឆតបជាបុគ្គលដែលគួរទទួលនៅលាភសក្ការៈអ្នកទាំងឡាយចូលឲ្យនៅគ្រឿងបរិភោគចូលបូជានៅវត្ថុដែលគួរបូជាផងដល់លោកទៅហ្នឹងហើយអញ្ចឹងចាប់ផ្ដើមដល់3ទៅ7គុណរបស់ព្រះតបនឹងឯងទៅដែលអ្នកណាអ្នកណាក៏សុខចិត្តថាព្រះតបនឹងគួរទទួលនៅគ្រឿងសក្ការៈនឹងហើយពីព្រោះព្រះជន្មជីវិតរបស់ព្រះរាជានេះបានមកដោយសារលោកហ្នឹងហើយអញ្ចឹងគឺរឿងជីវិតនេះវាធំធេងក្រៃលែងណាស់ហើយកើតទុកមិនសក់ចិត្តរឿងអីទៀតតវ៉ារឿងអីទៀតដែលតបនឹងបានទទួលនោះនៅការបូជាពីព្រះជាមានតែជួយទំនុកបម្រុងបូជាព្រះតបនឹងថែមទៅទៀតទៅហើយដូចព្រះជាព្រះអង្គភ័យទៀតអាដល់ភ័យខ្លាំងហ្នឹងដល់ទៅពេលបានបញ្ជូនមកវិញហ្នឹងក៏អគុណខ្លាំងណាស់ដែរដោយសារថាព្រះអង្គអប់រំសម្មាទិដ្ឋិមកមានកតញ្ញូតាធัวណាដោយទេវតតអីអាហ្នឹងវាជារឿងមានពីវរៈជារឿងដែលសន្សំអកតញ្ញូតែដល់ព្រះបរមពុរិស័ទព្រះអង្គដឹងនឹងជីវិតព្រះអង្គត្រូវអស់ក្នុងហ្នឹងណាព្រោះមិនមែននៅក្នុងទឹកនឹងភ្លាមព្រះតបោះនឹងបានទៅជួយភ្លាមមកវាមិនសូវភ័យណាវានៅយូរត្រាំក្នុងទឹកនឹងទៅវាភ័យស្រាប់តែដល់តែបានរស់មកនឹងវាគឺថាវាអត់មានស្ដាយសំណោះអាឡោះអាឡៃស្អីទៀតទេត្រូវបូជាព្រះតបោះនឹងបូជាទៅអំណាចនៃសេចក្តីភ័យនឹងបានភ្ញាក់ខ្លួនមិនតាន់ភ័យមិនត្រូវជាដឹងថាត្រូវស្រឡាញ់ជីវិតនឹងបណ្ណាទៅទេហ្នឹងហើយដល់តែវាមានភ័យតើដូចលោកសិទ្ធិដែលគាត់មានរោគមានជំងឺគ្រូពេទ្យថា7ថ្ងៃទៀតស្លាប់ហើយលោកសិទ្ធិហើយថែមគ្រូពេទ្យមួយទៀតថាតែ5ថ្ងៃហើយភ័យមែនតើណាចឹងមិនដូចយើងគ្រាន់តែគិតស្លាប់អីធម្មតាទេដល់ទៅវាច្បាស់មកអញ្ចឹងគឺអភ័យហ្នឹងនឹងមកពីណាណាវាអឡោះអឡៃការរស់នៅហ្នឹងមែនតេនណាពីដើមហ្នឹងថាអឡៃហើយបាត់របស់របរស្អីដល់ទៅភ័យនឹងសេចក្តីស្លាប់បានដឹងថាគ្មានអឡៃអីស្ដាយអីជាងជីវិតនឹងទៀតអភ័យហ្នឹងវាកើតឡើងបានដឹងចឹងណា
ដល់ទៅពេទ្យជីវកោមារផតថាអាចមើលជាហ្នឹងគឺថាលោកគ្រូពេទ្យហើយជួយជួយខ្ញុំផងទៅឲ្យតែបានជាទ្រព្យសម្បត្តិខ្ញុំជូនលោកគ្រូពេទ្យទាំងអស់ឃើញទេដល់ទៅវាភ័យភ័យធ្វើម៉េចឲ្យតែបានរស់នេះដល់ទៅថាបានរស់ហើយអស់អីអស់ទៅខ្ញុំសុខចិត្តទៅធ្វើជាទាសៈអ្នកបំរើលោកគ្រូពេទ្យអានឹងការពិតតែអត់មានរឿងចេះតែថាទេចឹងដោយអំណាចថាភ័យខ្លាំងដល់ទៅថាអាចបានរស់វិញគឺអស់អីអស់ទៅអត់ទៅបានរស់ធ្វើខ្ញុំលោកគ្រូពេទ្យក៏ធ្វើដែរអានឹងហើយព្រះព្រមពរិស័ទពរាជានឹងចឹងចេះតែព្រះអង្គតបស្នងសងគុណព្រះតបោះដែលបានមកជាព្រះអនន្តនឹងហើយព្រះអង្គទ្រង់ប្ររពរឿងព្រះអនន្តជាតបោះនឹងគឺដោយសារព្រះអនន្តនឹងលោកបានសម្ពុត500គូ1000ផ្ទាំងអំពីត្រីឆ្នាំប្របាទឧទេនហ្នឹងឯងហើយក៏លោកប្រគល់ឲ្យវិខមកអង្គជាកัปយៈការកៈរបស់លោកនឹងហើយកัปយៈការកៈនឹងគឺគេទីទុកចិត្តនៃព្រះអនន្តលោកយកទៅលោកចែកឲ្យវិខដតីតីអញ្ចឹងទៅក្រំតែថាវិខដតីនឹងលោកនឹកតែយីព្រះសោតតាបាននៅនៅអកតៈដែរណាឬក៏យ៉ាងម៉េចហ៎នឹងហើយនឹងអង្គដែលជាវត្ថុជននឹងលោកឆ្ងល់អញ្ចឹងលោកគិតថាព្រះអនន្តនឹងលំអៀងលំអៀងទៅរកភិក្ខុដែលជាកัปយៈការកៈដែលជាអ្នកបំរើនឹងចឹងឲ្យពួតទាំងអស់បានទូលដល់ព្រះតមានពភៈទៅបានព្រះអង្គថាព្រះសោតាបានមិនមានអកតៈទេភិក្ខុទាំងឡាយណាលំអៀងដោយស្រឡាញ់ដោយស្អប់ដោយវង្វេងដោយភ័យខ្លាចហ្នឹងអត់មានទេការលំអៀងហ្នឹងគឺអត់មានអតតិហ្នឹងព្រោះលះដោយសោតាបតមៈអស់ហើយក៏ប៉ុន្តែអនន្តឲ្យហ្នឹងដោយនឹករលឹកដល់ឧបការៈឃើញទេវាផុតពីការលំអៀងទេដោយអំណាចនៃការនឹកដល់ឧបការៈហ្នឹងហើយអញ្ចឹងគឺជារឿងផ្លូវចិត្តដែលយើងមើលពីក្រៅទៅវាដូចថាអញ្ចេះដូចថាអញ្ចោះវានឹងរឿងផ្លូវចិត្តវាផ្សេងហើយដែលយើងអត់ដឹងយើងអាចស្ដីថានន្ទាអីចេះចោះទៅវាមានទោសដោយការយល់ច្រឡំដោយការតេះដៀលហ្នឹងហើយបើតេះដៀលទៅចំព្រះអរិយៈទៀតវាធ្ងន់ធ្ងរទៅហ្នឹងហើយហើយបានព្រះរមៀនភិក្ខុព្រះអង្គទ្រង់សម្ដែងពីជាដកហ្នឹងចឹងនឹងឯងពីបណ្ឌិតទាំងឡាយដែលជាអ្នកដឹងនៅឧបការៈគុណហ្នឹងគឺព្រះអង្គលើកពីព្រះអង្គណាដែលជាពរិជាក្នុងកាលនោះនឹងចា៎ហើយណាព្រះតបោះហ្នឹងដែលបានមកជាព្រះអនន្តហ្នឹងអញ្ចឹងនៅក្នុងរឿងរ៉ាវនេះខ្ញុំណាក្រាន់តែលើកឡើងបញ្ជាក់ឲ្យឃើញថាវាមានភ័យទៅនៅក្នុងសេចក្តីស្លាប់នឹងហើយយើងមានជីវិតបានរួចពីសេចក្តីស្លាប់មកប៉ុណ្ណេះហើយនឹងគឺយើងត្រូវឃើញតម្លៃមួយថ្ងៃមួយថ្ងៃនឹងយ៉ាងក្រៃលែងទាំង
ណាព្រោះយើងស្ថិតស្ថិតនៅក្នុងអ្នកដែលត្រូវចាកលោកនេះទៅទេហ្នឹងហើយមានមេត្តាបិតាអីក៏នឹងប្រត់ប្រាស់មានបងមានប្អូនអីក៏នឹងប្រត់ប្រាស់ទីបំផុតត្រូវស្លាប់ទៅទាំងអស់គ្នាអញ្ចឹងគឺឥឡូវនេះយើងមានឱកាសប៉ុណ្ណាប៉ុណ្ណឹងយើងត្រូវរឹងប្រែងប្រើប្រាស់ឱកាសហ្នឹងឲ្យមានប្រយោជន៍គឺដណ្ដើមឱកាសពេលវេលាអំពីកិលេសដែលកិលេសហ្នឹងវាដណ្ដើមពេលវេលាយើងទៅច្រើនណាស់សំណាងល្អដែលមិនទាន់ស្លាប់សំណាងល្អដែលចេះត្រឡប់មករកជួបពធัวបានបណ្ដើបណ្ដើនេះណាសំណាងល្អប៉ុណ្ណាទៅមើលណាបើត្រូវស្លាប់បាត់ទៅហើយស្លាប់ទៅទាំងមិនទាន់មានសិលស្លាប់ទៅទាំងដែលមិនទាន់ដឹងធัวស្លាប់ទៅទាំងនៅក្នុងមួម៉ៅដៅកាហាយតែមិនទាន់ដឹងធัวរឿងដែលមិនគួរហួងហែងក៏ប្រកាន់ហួងហែងរឿងដែលមិនគួរឆ្លោះក៏ឆ្លោះរឿងដែលមិនគួរខឹងក៏ខឹងទៅតាមអំណាចនៃសេចក្តីល្ងង់ហ្នឹងជ្រប់ងប់ទៅក្នុងរឿងទាំងអស់ហ្នឹងអញ្ចឹងអត់ដឹងថាខ្លឹមសារនៃជីវិតពិតប្រាកដនៅត្រង់ណាវាអត់ដឹងយើងនឹងយើងជ្រាបឲ្យតែត្រង់ដែលអត់ដឹងហ្នឹងណាដឹងតែថាបានរស់ហើយត្រូវរស់ទទួលទានហើយត្រូវឲ្យមានឲ្យបានដោយសារតែយកអ្នកដតីនឹងឯងមកប្រៀបធៀបនឹងត្រូវឲ្យមានបានដូចគេមកខ្មាស់គេអីអីចឹងទៅសម្រាប់ក្រុមគ្រួសារមានផ្ទះមានសំបែងមានរបស់ប្រើប្រាស់អីចឹងទៅប្រៀបផ្ទឹមតែជាមួយនឹងអ្នកចិត្តខាងផងគ្នាអ្នកស្គាល់គ្នាអ្នកស្រុកអ្នកភូមិនឹងឯងចឹងសំគាល់ថានឹងឯងគឺជាខ្លឹមសារនៃការដែលខំប្រឹងប្រែងនឹងឯងបើកុំតែមកជួបពធัวនឹងគឺយើងតែប៉ុណ្្នឹងឯងអត់មានបានដឹងទៅជីវិតនឹងត្រូវយ៉ាងម៉េចទៅនោះទេណាប្រើប្រាស់អស់តាទេចឹងទៅទទួលគ្នានឹងស្លាប់នឹងស្លាប់ទៅទាំងអត់ដឹងទៀតហ្នឹងណាវាដឹងតែថាជីវិតនឹងកើតមកត្រូវរស់ត្រូវហួងហែងមានបុគ្គលដែលត្រូវហួងហែងនឹងហើយស្លាប់ទៅហ្នឹងឯងហើយអ្នកដែលស្លាប់ទៅរបៀបនឹងមានតតិចអីចឹងហើយដោយអត់ដឹងថានឹងជាការដែលវងវែងនៅក្នុងវដ្តសង្សារណាមិនបានដឹងថាជាការវងវែងរបស់ខ្លួនឯងនឹងទៅទៀតហ្នឹងឯងតែដល់ទៅពុទ្ធបរិស័ទយើងបានមកជួបខ្លឹមសារនៃពធัวទៅគឺថាគ្មាននរណាមកប្រខិតប្រខំអីទេគ្រាន់តែថាពធัวរំលឹកទៅប៉ុណ្ណឹងឯងហើយក៏ប្រើប្រាស់ជីវិតនឹងឲ្យឃើញថាទីបំផុតគឺត្រូវតែឲ្យបានដឹងច្បាស់អំពីនាមរូបនឹងឯងទាំងមិនមែនចេះតែទទួលបំរើតទៅទេទាំងណាដូចនៅក្នុងរឿងមន្តធាតតនេះណាហ្នឹងឯងហ្នឹងមិនតន់ពីជាប់ទេព្រោះនៅសេចក្តីពិរោះត្រង់ដែលថាតណ្ហខយៈរតោហោតិនេះសម្មាសម្ពុទ្ធសាវកោជាអ្នកដែលត្រេកអរក្នុងការអស់ទៅនៃតណ្ហានឹងគឺថាសាវករបស់ព្រះសម្មាសម្ពុទ្ធ
អាហ្នឹងមិនតាន់ទៅជាប់ទេឡែកហ្នឹងទៀតហ្នឹងអញគឺជាទីពឹងនៃពុទ្ធបរិស័ទយើងកន្លែងហ្នឹងឯងជំនួសការដែលប្រព្រឹត្តទៅតាមអំណាចតណ្ហាតាមអំណាចនៃសេចក្តីអាល័យនិងតាមការខ្វល់ការរវល់ដែលមិនចេះទំនេរដែលមិនចេះស្កប់ស្កល់ហ្នឹងគឺថាជំនួសអាសភាពទាំងអស់ហ្នឹងគឺត្រឡប់មករកការដែលមិនចាំបាច់ត្រូវការអ្វីទាំងអស់ការដែលមិនចាំបាច់ប្រាថ្នានេះមានតែតើការអស់តណ្ហាហ្នឹងមានតែតើតណ្ហាខយៈរតោហោតិណាត្រេកអរនឹងការអស់តណ្ហាមើលមើលតែមានចាំបាច់ប្រាថ្នាអីព្រោះការអស់តណ្ហាមានតែតើហើយបើយើងទៅតាមអំណាចនៃតណ្ហាបណ្ណាគ្រប់ព្រះអង្គលើកប្របាទមន្តធិតនឹងមកស្រាប់ហើយចឹងប៉ុន្តែការដែលអស់តណ្ហាមានមាននៅត្រង់ណាវាសំខាន់ត្រង់ដែលថានាមរូបជាទីកំណត់ដឹងនេះដែលគុណចាស់អង្គបញ្ញាលើកយកមកជាសំណួរនេះហ្នឹងឯងចឹងវាមិនមែនយើងគ្រាន់តែគិតពីការអស់តណ្ហាទៅមិនដឹងយើងអស់អង្កលអីទេបើនៅតែជាប់ជំពាក់នៅតែត្រូវការគឺនាមរូបនឹងប្រាប់មកថាអត់ចាំបាច់ប្រាថ្នាអីទេហើយវាមានយើងអីណាត្រូវលះមលះហាមទៀតប្រដីដោយការអប់រំក្នុងសតិប្បដ្ឋានការដែលបានកំណត់ទៅលើនាមរូបនាមរូបនឹងកាន់តែប្រកាសច្បាស់ឡើងច្បាស់ឡើងតាំងនៅក្នុងសម្មញ្ញលក្ខណៈនាមរូបនឹងគឺអត់ចាំបាច់បានអ្វីអញ្ចឹងមែនទេណាវាមិនមែនជាគំនិតគិតផ្សំទេហើយក៏មិនមែននៅក្នុងអំណាចអ្នកណានាដែលថាឥឡូវនឹងនាមរូបនឹងអត់ត្រូវការអីប៉ុន្តែក្រែងលោថ្ងៃក្រោយទៅវាកែប្រែទៅជាត្រូវការអីវិញក៏អត់ទេអត់មាននៅក្នុងអំណាចអ្នករតីណាគឺថាជាការពិតនៃនាមរូបនឹងឯងទេដូច្នេះគឺថាកក់ក្តៅមែនទែនក្នុងព្រះមច្ឆរិយធម៌ហ្នឹងចឹងដែលជាទីពឹងដែលមិនចាំបាច់ប្រាថ្នាប្រាថ្នាបានដូចជាអត់ដដែលព្រោះវាអត់គ្រប់ដូចភ្លើងមិនឆ្អែតនឹងអស់ណាហើយមកជាតិអស់ពីជាតិអស់មកសង្សារវដ្តមកហ្នឹងអត់ដឹងថាបានអីកើតមកប្រមាណឆ្នាំហ្នឹងនៅតែត្រូវការនៅតែត្រេកអរវិវក់ទៅក្នុងបាណារិបាតអត្តនេតានអីអីអញ្ចឹងហ្នឹងឯងក៏ប៉ុន្តែឥឡូវយើងបានមកជួបពធហ្នឹងមើលមើលណាណាគេប្រាប់យើងបើមិនមែនជាពុទ្ធអង្គទេហ្នឹងហើយខ្វៀងរឿងនេះបន្តិចខ្វៀងរឿងនោះបន្តិចគឺអត់បានជួបពធហ្នឹងឯងហ្មងអញ្ចឹងគឺណាហ្នឹងឯងត្រូវស្លាប់តែសម័យលោកពុទ្ធទៅស្រាច់បាត់ហ្នឹងឯងអីរួចពីសម័យនឹងមកហើយក៏មិនទាន់បានមកជួបប្រត្រៃបីដកហើយសិតតែពេលស្លាប់ហ្នឹងណាហើយវាមានរឿងដែលត្រូវខ្វៀងពីវធហ្នឹងច្រើនណាស់ប៉ុន្តែវាចេះចំគុណចាស់ញាតិញោមហ្នឹងរួចអំពីឧបសគ្គរួចអំពីអាភាពដែលជាអភពបុគ្គលហ្នឹងណារួចមកជាបុគ្គលមានភព
តែមានមានមិនមានអីច្រើនមានតែមួយហ្នឹងចប់ហ្មងគឺបានជួបពធហ្នឹងចេះមកសិក្សានាមរូបនឹងបានសិក្ខេនិព្វានអ្នកមត្តណោណាសិក្ខេសសអេកចង្ខសអេដកឃ្លាទៅសិក្ខេគឺនិព្វានអ្នកមត្តណោសេជាប់គ្នាចឹងនិព្វានអ្នកមត្តណោមោតចឹងតនោះស្អោគឺសិក្សាណានៅព្រះនិព្វានដើម្បីខ្លួនពោលគឺណាសិក្សារំលត់កិលេសខ្លួនឯងដោយការណាកំណត់ទៅលើនាមរូបគឺអាងនាមរូបហ្នឹងហ្មងចឹងព្រះអង្គសម្ដែងថាឲ្យមានសតិប្រធាន4ជាទីពឹងក៏មានអ្វីដទៃជាទីពឹងនឹងមិនប្រពុតិកាហ្នឹងហើយសតិប្រធាន4ដែលជាអារម្មណ៍គឺនាមរូបហ្នឹងឯងហើយសតិរលឹកសិក្សានាមរូបនឹងបាទភាកខ្លួនថាអូយើងខំតែប្រាថ្នាបណ្ដាបណៃចំណាយពេលវេលាចេះគ្រប់គ្រាន់នាមរូបអត់ត្រូវការអីសោះហើយម៉េចតំណេនឹងមិនព្រមទៀតហ៎ហ៎បានតំណេហើយមិនព្រមទៅទៅរួអាដែលចេះគ្រប់នឹងវាមិនដែលទេគ្រាន់តែថាយើងវាអត់ដឹងតំណេនឹងវាយ៉ាងម៉េចតែប៉ុណ្្នឹងហើយតែកាលណាដឹងថាតំណេហើយវាមិនបានទៅខ្វាយខ្វល់រួអាដែលមិនចេះគ្រប់អាមិនចេះឆ្អែតនឹងទេចឹងហ្នឹងហើយនៅក្នុងជាដកមួយទៀតណា